សួស្តីបងប្អូនទាំងអស់គ្នាតោះឥឡូវត្រឡប់មកសិក្សាជាមួយ teacher នៅមេរៀនបន្តគឺយើងនិយាយតាក់ទងជាមួយនឹង to be នៅពេលដែល teacher និយាយពាក្យថា to be ប្រហែលជាបងប្អូនបានស្គាល់ខ្លះមួយចំនួនស្គាល់ខ្លះហើយថា to be ជាអ្វីបាទអញ្ចឹង to be បើនៅក្នុងអត្ថន័យភាសាខ្មែរវាគឺជាកិរិយាសព្ទហ្នឹងមានឈ្មោះថាកិរិយាសព្ទ to be អញ្ចឹងនៅពេលដែល teacher និយាយពាក្យថា to be បងប្អូនធ្លាប់បានដឹងហើយមានអីខ្លះអញ្ចឹងគឺបងធ្លាប់តែដឹងថា to be មាន am is ហើយនឹង are ប៉ុន្តែ to be របស់យើងមានទៅដល់ was ហើយនឹង were ថែមទៀតនោះមូលហេតុដោយសារតែបងប្អូនធ្លាប់បានតែរៀននៅក្នុងកាល present ប៉ុន្តែ was ហើយនឹង were គឺវានៅក្នុងកាល past អញ្ចឹង am is are គឺគេប្រើប្រាស់វានៅក្នុង present simple ដែលប្រើប្រាស់កិរិយាសព្ទ to be ដល់ពេល past simple គឺយើងប្រើប្រាស់ was ហើយនឹង were ប៉ុន្តែនៅមេរៀនថ្ងៃនេះគឺយើងសិក្សាតែទៅលើ present simple ទេគឺយើងប្រើប្រាស់ am is are អញ្ចឹង am is are គឺជា to be អញ្ចឹង to be មានចំនួន5ប៉ុន្តែ3គឺនៅក្នុង present simple ហើយ2ទៀតគឺនៅក្នុង past simple was ហើយនឹង were ប៉ុន្តែ was ហើយនឹង were ចាំយើងរៀននៅមេរៀនបន្តទៀតប៉ុន្តែថ្ងៃនេះដឹងឲ្យច្បាស់ថា am is are ហ្នឹងយើងប្រើប្រាស់យ៉ាងដូចម្ដេចតោះឥឡូវយើងត្រឡប់ទៅកាន់មេរៀនរបស់យើងតោះអញ្ចឹងកាលពីមេរៀនមុនគឺយើងបានសិក្សាតាក់ទងជាមួយនឹង subject pronoun ដែលបងប្អូនទាំងអស់គ្នាបានឡើងបកស្រាយលើក្តារខៀនហើយpronoun របស់យើងមានចំនួន7គឺមាន I you we they he she it អញ្ចឹង I you we they he she it ហ្នឹងវាគឺជា subject pronoun ដែលបងប្អូនថាវាប្រើប្រាស់បានដើម្បីដាក់វានៅខាងដើមប្រយោគហើយអ្នកខ្លះទៀតក៏បាននិយាយថាប្រើវាដើម្បីសម្ដែងសកម្មភាពនៅក្នុងប្រយោគឬមួយក៏ល្បះអីជាដើមផ្សេងអញ្ចឹងអត់ខុសទេកន្លែងហ្នឹងគឺវាពិតជាបែបនេះមែនអញ្ចឹង I you we they he she it ចាំវាឲ្យច្បាស់វាគឺជា subject បងប្អូនបានដឹងច្បាស់ហើយថាមួយណាវានៅក្នុងបរិះទី1ហើយមួយណានៅក្នុងបរិះទី2មួយណានៅក្នុងបរិះទី3បាទអញ្ចឹងបងប្អូនបានដឹងហើយថា I ហើយនឹង we នេះគឺស្ថិតនៅក្នុងបរិះទី1 I បរិះទី1ដែរប៉ុន្តែបរិះទី1ឯកវចនៈដល់ពេល we នេះស្ថិតនៅក្នុងបរិះទី1ប៉ុន្តែពហុវចនៈតោះបរិះទី2គឺមានតែ you ទេបាទអញ្ចឹងបរិះទី2គឺមានតែ you ទេអញ្ចឹង you ហ្នឹងគឺស្ថិតនៅក្នុងបរិះទី2ប៉ុន្តែ you ត្រូវបានគេបែងចែកជា2ទៀត you នៅក្នុងឯកវចនៈក៏បាន you នៅក្នុងពហុវចនៈក៏បានបើសិនបើ you សំដៅទៅលើបុគ្គលតែម្នាក់ឯងគឺឯកវចនៈប៉ុន្តែបើមនុស្សចាប់ពី2នាក់ឡើងទៅគឺពហុវចនៈបាទអញ្ចឹងនៅសល់ប៉ុន្មានគឺជាបរិះទី3អញ្ចឹងមានពាក្យ they he she it ប៉ុន្តែ they នេះបរិះទី3ដែរប៉ុន្តែបរិះទី3ពហុវចនៈhe បរិះទី3ឯកវចនៈ she បរិះទី3ឯកវចនៈហើយ it ចុងក្រោយគឺបរិះទី3ឯកវចនៈដូចគ្នាអញ្ចឹងលក្ខខណ្ឌទី1តើបងប្អូនត្រូវដឹងយ៉ាងម៉េចដោយសារតែមេរៀនថ្ងៃនេះគឺយើងនឹងសិក្សាអំពី to be ឲ្យច្បាស់លាស់អញ្ចឹង to be របស់យើងមានចំនួន3គឺ am is ហើយមួយទៀតគឺ are អញ្ចឹងបងប្អូនត្រូវដឹងឲ្យច្បាស់ថា am is are ហ្នឹងវាប្រើជាមួយនឹង subject មួយណាបានខ្លះឬមួយក៏ am នឹងប្រើជាមួយទាំងអស់បានឬមួយក៏ is នឹងប្រើជាមួយទាំងអស់បានឬមួយក៏ are នឹងប្រើជាមួយទាំងអស់បានកន្លែងនេះគឺមិនអាចប្រើប្រាស់បញ្ច្រាស់បណ្ដោយទៅតាមអំពើចិត្តរបស់យើងទេគឺវាមានលក្ខណៈសម្គាល់របស់វាអញ្ចឹង to be am គឺយើងប្រើប្រាស់វាបានតែជាមួយនឹង subject I តែប៉ុណ្ណោះអញ្ចឹងបងប្អូនត្រូវចាំណា Iគឺយើងប្រើប្រាស់វាជាមួយនឹង am អញ្ចឹងមានន័យថា to be am នេះគឺប្រើប្រាស់បានតែជាមួយនឹង subject I តែប៉ុណ្ណោះមិនអាចប្រើជាមួយនឹង subject ផ្សេងទៀតបានទេបាទតោះឥឡូវយើងចូលមកដល់បន្តមកទៀតគឺ to be are សម្រាប់ to be are នេះគឺប្រើប្រាស់បានជាមួយនឹង subject ចំនួន3គឺ subject អីខ្លះបាទអញ្ចឹងគឺ subject you គឺ you are ប្រើជាមួយនឹង subject we are ប្រើប្រាស់ជាមួយនឹង subject they are
chẳng xua thả án nè pra cho môi nằng hi pra cho môi nằng ai khẳng lơ nè pra cho môi si rồi môi cái ít tiết ban ấy đặt khát cứ mình ban tới cứ ban té chùm nuốn bày nằng you we hai nằng they hai chùm to be is chùm to be is cứ pra bán tay cho môi nằng subject he she it tai pon nọ để he she it nâng về cứ chịu bộ rót thì bày ấy và chẳng hạn chẳng ôn trời chạm I am you are we are they are he is she is it is chẳng ôn trời chạm anh đấy mù là than cứ được bỏ dương cứ miền phần nâng tỏ lớp ôn từng ngõ kia cái lấy từ mở út hồ I am a teacher nhóm cứ chia cú bằng riêng mình nè nếu cứ chia út hồ xâm rạp ở mê riêng bỏ dương tỏ và tốt một tiết dùng pra to be are dạng đôi mà đấy tỏ ở lấy dùng mở you are a police officer you are a police officer nét cơ chia police we are friends bộ dân cư chừng mật phẹn đằng kia they are from Cambodia bộ kế một bíประเทศ Cambodia ต่อแล้วยังตัวมือ to be a อุตหอ to be a มาดองบ่ he is a firefighter he is a firefighter គាត់គឺជាអ្នកពន្លត់អគ្គិភ័យ she is an engineer នាងគឺជាវិស្វករតោះចុងក្រោយគឺ it is an octopus វាគឺជាសត្វមឹកអញ្ចឹងបងប្អូនក៏លេខមកមើលអញ្ចឹង subject មួយគឺវាមានលក្ខណៈនៃការប្រើប្រាស់ឯករាជ្យរបស់វា I គឺយើងប្រើជាមួយនឹង am you ប្រើប្រាស់ជាមួយនឹង are we ប្រើប្រាស់ជាមួយនឹង are they are he ប្រើជាមួយនឹង is she ប្រើជាមួយនឹង is ហើយ it ប្រើជាមួយនឹង is មិនអាចប្រើលោកលំគ្នាបានទេឧទាហរណ៍ដូច I យើងទៅប្រើជាមួយនឹង are ឬមួយក៏ I ប្រើជាមួយនឹង is គឺមិនបានដាច់ខាតគឺបងប្អូនត្រូវចាំណាបាទអញ្ចឹងលក្ខខណ្ឌនៅខាងដើមតោះឥឡូវ teacher ចង់ឲ្យពួកយើងអនុវត្ត exercise បន្តិចរបៀបនៃការប្រើប្រាស់ subject I ប្រើជាមួយអីអញ្ចឹងតោះឥឡូវក្រោយពីបងប្អូនបានរៀនបន្តិចហើយគឺបងប្អូនមកអនុវត្តទាំងអស់គ្នាតោះឥឡូវ teacher មាន subject 7ហ្នឹងដូចមេរៀនខាងដើមដែរគ្រាន់តែឲ្យបងប្អូនចាំបន្តិចតោះឥឡូវបងប្អូនសាកគិតបន្តិចហើយធ្វើលំហាត់ហ្នឹងតើ to be ទាំង3ហ្នឹងមួយណាប្រើជាមួយនឹង subject មួយណាតោះអញ្ចឹង to be am គឺយើងប្រើជាមួយ subject អីខ្លះឬមួយក៏ប្រើបានតែជាមួយ subject មួយតោះអញ្ចឹង to be am គឺយើងប្រើជាមួយនឹង subject I តោះឥឡូវបន្តមកទៀត to be are គឺយើងប្រើប្រាស់ជាមួយនឹង subject you we they to be is វិញគឺយើងប្រើប្រាស់វាជាមួយនឹង subject he she it អូខេសម្រាប់មេរៀនថ្ងៃនេះគឺត្រូវបានបញ្ចប់អរគុណសម្រាប់ការតាមដាន Thank you see you next video